សួស្តីមិត្តភក្តិបងប្អូនក៏ដូចជាប្រិយមិត្តនៅក្នុងបណ្ដាញសង្គមទាំង TikTok ទាំង YouTube ទាំង Facebook ខ្ញុំនឹងធ្វើការបើកឲ្យថ្នាក់រៀនជួចជុល DTV Sky 1ហើយនឹងផ្នែកឲ្យតែ Satellite Receiver គឺខ្ញុំនឹងដោយសារតែថ្ងៃគឺជាថ្ងៃ31ខែ5ថ្ងៃចុងក្រោយនៃខែថ្មីខែចាស់យើងនេះវានឹងចូលនៅថ្ងៃមួយនៅខែថ្ងៃស្អែកអញ្ចឹងថ្ងៃនេះគឺគ្រូនឹងបើកឲ្យថ្នាក់ Satellite Receiver មួយនេះទៅជាថ្នាក់រៀនសម្រាប់បងប្អូនចំនួន10នាក់អាចចូលរៀនបានដោយមិនគិតប្រាក់នៅក្នុងថ្ងៃនេះសម្រាប់ថ្នាក់ Satellite Receiver នេះដែលតម្លៃក្នុងការរៀនតម្លៃពេញមកវាគឺតម្លៃរៀនគឺ$250កាលពីមុនមកណាអញ្ចឹងតម្លៃវានេះនឹងខ្លាចជាថ្នាក់រៀន free មួយនៅក្នុងថ្ងៃនេះនឹងទទួលសិស្ស10នាក់បន្ថែមហើយសិស្ស10នាក់ចូលមកគឺសិស្សទាំងអស់គ្នាអាចចូលទៅមើលមេរៀនពីការជួចជុល DTV ទាំងរបៀបរកកំហុសទាំងរបៀបតម្លើងដែលគ្រូបានបង្រៀនទៅកាន់សិស្សដទៃក៏ដូចជាមិត្តភ័ក្តិឬក៏សិស្សច្បងនៅក្នុងថ្នាក់រៀនយើងនេះបានបង្រៀនទៅកាន់សិស្សប្អូនក៏ដូចជាវិធីសាស្ត្រជាច្រើនក្នុងការជួចជុលអញ្ចឹងឲ្យតែមានពេលទំនេរគឺមើលវីដេអូក៏ដូចជាមើលមេរៀនចាស់ចាស់នៅក្នុងនេះក៏ដូចជាអាចសួរសំណួរថ្មីថ្មីបានបងប្អូនមិត្តភ័ក្តិថ្មីថ្មីចូលនឹងអាចចេះជួចជុលផ្នែក Satellite Receiver ដែលផ្នែកទាំងផ្នែកភ្លើងទាំងផ្នែក CPU ឬក៏ទាំងផ្នែក software ក៏ប៉ុន្តែបញ្ជាក់ផងដែរថាផ្នែកដែលក្រុមហ៊ុនបិទដូចជាផ្នែក Sky 1ដែលក្រុមហ៊ុនបិទមិនឲ្យដូរ CPU ថ្មីក៏គ្មានដំណោះស្រាយដែរនៅក្នុងនេះហើយបើ DTV បើសិនជាមានការបិទដូចគ្នាក៏អត់មានដំណោះស្រាយដែរដោយសារតែជាលក្ខខណ្ឌរបស់ក្រុមហ៊ុនគ្រូគឺគ្មានសិទ្ធិឬក៏គ្មានមធ្យោបាយទៅធ្វើការដោះស្រាយរឿងហ្នឹងទេអញ្ចឹងសិស្សទាំងអស់គ្នាអាចរៀននៅក្នុងនេះក៏ប៉ុន្តែគ្រូចង់បញ្ជាក់ផងដែរថាវាមានប្រយោជន៍ណាស់នៅក្នុងថ្នាក់រៀននេះពីព្រោះ DTV ខូចមិនមែនខូច CPU ភ្លាមភ្លាមទេវាលើកលែងតែធ្វើខុសបច្ចេកទេសបានវាខូចដល់ CPU ហើយនឹងវារន្ទះបាញ់ដែលឆ្លងដល់ CPU បានខូចបើគ្រាន់តែសុកសុកប្រើអត់មានរន្ទះបាញ់ឬក៏អត់មានការឆ្លងភ្លើងអីទេឆ្លងភ្លើងបែបធម្មតាគឺខូចផ្នែក power supply វាទេវាអត់បញ្ហាទេតែបើរន្ទះបាញ់វាចាំពីខូចដល់ CPU អញ្ចឹងអាថ្នាក់រៀនមួយនេះគ្រូនឹងបើកសម្រាប់បងប្អូនចុះឈ្មោះចូលរៀនតាមរយៈTelegram គ្រូស្នើសុំមកគ្រូហើយមិនខលមកទេស្នើតាម Telegram មកហើយដាក់ថាខ្ញុំចង់សុំរៀនផ្នែកជួចជុល DTV Sky 1មានថាបងប្អូនពិការមិនថាបងប្អូនមានពិការទេសំខាន់ឲ្យចង់រៀននៅក្នុងថ្ងៃទី31នេះគឺនឹង free សម្រាប់បងប្អូនទាំងអស់គ្នារយៈចំនួន10នាក់